តែយ៉ាងណាយ៉ាងម៉េចបងពាក់មីជួយសម្របសម្រួលបងពាក់មីបាទមានតបងជឿផងមើលបងពាក់មីបងខ្ញុំចេញពាក់មីអញខ្ញុំទៅលេងបាំងចេញមិនហ្នឹង រកដៃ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  បាទអូអាញាកដាថាចេញឲ្យលឿនបន្តិចចេញឲ្យលឿនបន្តិចកាត់ឥឡូវហើយណែបាទនៅបរទេសណាបាទនៅលីកអារ៉ាប់មិនមែនមិនដូចលីកកម្ពុជាទេបាទដល់ចេញជំនួសវិញដែរកីឡាករលេខ79សៃយ័ននិងកីឡាករ77បានអូយទូអារម្មណ៍ប៉ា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 ទៅបារម្ភបាទបាទទៅទៅដល់ខាលីឥឡូវកីឡាករលេខ98ដល់ការទៅលើការលីជ្រុះទៅលើអកាសទៅជាបន្តមើលតែអាចរួចមកឲ្យសុលីអូយអត់ទេអាវទី6ឯខំមកទៅអូយបាទហើយអាវទីដល់ទស្សនិកជនអាវទី6បាទហើយតែយ៉ាងណាយ៉ាងម៉េចបងពាក់មីជួយសម្របសម្រួលបងពាក់មីបាទមានតបង តែខឹងការប្រកួតណាដូចឲ្យទៅលេងមួយផ្ទះមីចឹងឲ្យមូម៉ៅទេមូម៉ៅសឹងថាដឹងជីហើយមកលេងស្អីបន្តិចដូរចេញស្អីបន្តិចដូរចេញនឹងខ្មោចអីតិចអាចគិតមើលអាណាលេខ5បន្តិចដូរចេញលេខ5បន្តិចដូរចេញអាមនុស្សរត់ឡើងចង់ដាច់កជើងអីអាគេក៏រត់យើងក៏រត់ហើយគាត់ឈោអាបានបាល់ដល់ប្រអប់អត់បោះឲ្យទេបានបាល់ដល់ប្រអប់ទៅធ្វើត្រេកត្រេកឲ្យគាត់មានណានេះកម្លាំងតែបុកគេមកយើងប៉ះមកដូរខាងមក1 2 1 2មកលេងតម្លាក់មកនេះ អញនិយាយខ្លីមកការរិចការស្អីនេះអញដាក់ឲ្យទាំងអស់ហ្នឹងអត់តិចបណ្ដោយណា មើលស៊ីចង់ អានៅក្នុង live ថារៀលម៉ាឌ្រីតហើយអាលេងផ្ទាល់ខ្លួនឯងនេះអារបងពាក់មីទៀតនិយាយខ្លីទេអញស្បត់មកនិយាយត្រង់ឲ្យទៅជួបពាក់មី